Xin mời chơi những cô chú. Ông nhầm ra, sẽ là đồng bồn xong thuộc cả rắc cả xài ông phì là đồng phòl này cách bị chung bị xa hiệp chồng cách dầm nạc ca xã mạng nạc ca đại bàn thư អរិយពេលពេញមួយព្រឹកអំបញ្ញមិញព្រឹកមិញនេះអង្គជំរះនិងភិក្ខីទាំងអស់ដែលបានចូលរួមសុទ្ធតែបានបញ្ចេញមតិយោបល់របស់ខ្លួននៅក្នុងការជជែកពិភាក្សារោគដំណោះស្រាយនៅបញ្ហាដែលបានកើតមានចំទាស់នៅក្នុងដំណើរការប្រព្រឹត្តទៅកាលពីប៉ុន្មានថ្ងៃមុននេះ ហើយជាលទ្ធផលបានទទួលដោយខាងក្រោមនេះអង្គជំនុំជម្រះក៏សម្គាល់ឃើញថាមេធាវីការពារក្តីបានទទួលស្គាល់នូវភាពជំនាញរបស់បណ្ឌិតក្រេកអេកជេកសិនហើយគាត់មិនជំទាស់ទៅនឹងរបាយការណ៍របស់អ្នកជំនាញទេ នឹងមេធាវីការពារក្តីក៏បានទទួលស្គាល់ផងដែរនៅរបាយការណ៍ព្រមទាំងឯកសារភ្ជាប់ជាឧបសម្ព័ន្ធអាចត្រូវយកមកពិចារណាថាបានលើកមកពិភាក្សាដេញដោលនៅចំពោះមុខតុលាការស្របតាមវិធាន 87 នៃវិធានផ្ទៃក្នុង ទោះជាយ៉ាងនេះក៏ដោយភាគីដទៃទៀតមានសិទ្ធិជំទាស់ទៅលើរបាយការណ៍ឬនឹងឯកសារជាអបសម្ព័ន្ធដែលភ្ជាប់ទៅនឹងរបាយការណ៍នោះដើម្បីឲ្យអង្គជំនុំជម្រះអាចធ្វើសេចក្តីសម្រេចអំពីបញ្ហានោះបានដូច្នេះជាលទ្ធផល យើងមិនចាំបាច់អានរាល់សេចក្តីសង្ខេបនៃឯកសារនីមួយៗដែលមាននៅក្នុងបញ្ជីឧបសម្ព័ន្ធនោះទេតុលាការនឹងពិចារណាលើឯកសារដែលប្រមូលផ្ដុំនៃរបាយការណ៍ដែលបានលើកយកមកពិភាក្សាដេញដោលស្របតាមវិធាន 87 នៃវិធានផ្ទៃក្នុងតាមមធ្យោបាយសង្ខេប ដែលធ្វើឡើងដោយអ្នកជំនាញ Greg Etcheson បាទឥឡូវនេះដោយថាដល់ម៉ោងត្រូវឈប់សម្រាកពិសាអាហារថ្ងៃត្រង់ផងអង្គជំរះប្រកាសសម្រាកដើម្បីពិសាអាហារថ្ងៃត្រង់ហើយអនុរិយមន្ត្រីឃុំឃាំងនាំជួយចាប់ចោតទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់សាលសម្ដៅការវិញនៅម៉ោង 1:30 នាទីហើយភិក្ខីដែលពាក់ព័ន្ធក៏ដូចនោះដែរសូមអញ្ជើញឲ្យបាន
ហើយមុនម៉ោងកំណត់ឲ្យមន្ត្រីតុលាការសម្រួលដល់អ្នកជំនាញដើម្បីឲ្យគាត់បានអញ្ជើញគាត់មកកាន់សាលសំណាកការនៅម៉ោង 1:30 នាទីក្រោយអាហារថ្ងៃត្រង់រួច